លោកស្រីត្រីដាណាទៅហែកកឋនទានផ្ដាល់ជាមួយនឹងប៉េម៉ាសេងមង្គលជាលោកដំបងពុតជាច្រះថ្លាណាហើយឆ្លៀតពលពីប្រមាណម៉ាត់ដូចនេះទៀតថាបងប្អូនជាទីគោរពរាប់អានកាន់តែကြៀកទៅကြៀកទៅហើយដែលបងប្អូនជាទីគោរពរាប់អានតែងតែឃើញនៅពេលកន្លងទៅថាលោកស្រីត្រីដាណានិងលោកសេងមង្គលកាន់តែមានសភារហបៃដូចជាကြៀកទៅကြៀកទៅដែលแฟนแฟนនឹងតែងតែលើកឡើងសេងសេងគ្នាថា ពូកែទាំងពីរអ្នកតម្ងងជាបងកំពង់តែមានស្នេហាជាមួយនឹងគ្នាពិតប្រាកដឥឡូវនេះកឋននិទាននៅក្នុងនោះផងដែរគឺបានបងកលាងដោយម្ដាយឪពុករបស់លោកសិង្ឃមង្គលឥឡូវអ្នកស្រីត្រីដាណាត្រូវបានគេអញ្ជើញឲ្យចូលរួមទៀតហើយបានបណ្ដើគ្នាយ៉ាងត្រសងជាមួយនឹងលោកសិង្ឃមង្គលពូពេញទៅដោយសក្តិភិបនៃសេចក្តីสบายរីករាយដែលមើលទៅធ្វើឲ្យម្នាក់ៗលើកឡើងថាវ៉ាវ លោកស្រីមង្គលនិងអ្នកស្រីត្រីដាណាកាន់តែสนับสนุนទៅហើយสนับสนุนទៅហើយដូច្នោះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តថែមទៀតជាច្រើនថាប្រិយមិត្តពុកម៉ែបងប្អូនជាជ្រៅប្រកាសជាជ្រាបនឹងរំភើបចំនួននិងស្ត្រីចាត់ធ្លា៣ឈ្មោះគឺលោកស្រីត្រីដាណាដែលលោកស្រីនឹងទទួលបាននូវការឆ្លឡាញ់គ្រប់ត្រួតយ៉ាងខ្លាំងអំពីសំណាក់មហាជនជាច្រើន មិនថាតែក្មេងចាប់ប្រុសស្រីនៅឡាយសតតែតួទូស្គាល់ថាលោកស្រីនឹងស្រឡាញ់លោកស្រីនឹងពុតជាមិនតិចឡើយចេះស្ដែងផងដែរនៅក្នុងថ្ងៃទី22ខែតុលាឆ្នាំ2022កន្លងទៅនេះលោកស្រីត្រីដាណាបានៀបចំនៅក្នុងការប្រកួតជប់លៀងពិសេសមួយគឺជួនដំណាងចាយចាយឆ្នាំ2022នេះនៅលំហកៅនៅលើទឹកដីខេត្តមណ្ឌលគិរីដោយមានការរៀបចំឡើងយ៉ាងអធិកអធមពីការចូលរួមយ៉ាងច្រើនអំពីសំណាក់មហាជនខ្មែរ យ៉ាងណាមិញនៅក្នុងនោះផងដែរជាពិសេសស្រាប់តែក៏លេចវត្តមានលោកសេងមង្គលដែលជា BA ផលិតផលថ្មីរបស់លោកស្រីផងដែរដែលបានចាត់ទំលៃអារម្មណ៍ពុទ្ធហាជាទូទៅមនុស្សដែរយើងស្រឡាញ់គ្នាគឺមានភាពប្រច័ណ្ឌនិងច្រាននិងហួងហែងសម្រាប់ខ្ញុំបើសិនជាខ្ញុំស្រឡាញ់តារាដូចគ្នាច្បាស់ជាទៅសម្ដែងជាមួយនឹងបរិបផ្សេងខ្ញុំប្រកាសជាជឿចាត់ជាមួយនឹងរឿងនេះ ខ្ញុំក៏នៅមិនសົບមិនសบายចិត្តខ្ញុំហួងហែងខ្ញុំតាំងចិត្តថាខ្ញុំមិនស្រឡាញ់អ្នកសិល្បៈដូចគ្នាទេគ្រាន់តែធ្វើការជាមួយគ្នាបានដែលធ្វើឲ្យមហាជនឮហើយរំភើបជំនួសដូចឡាយទៀតសោតស្រាប់តែនៅក្នុងថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2022នេះលោកស្រីត្រីដាបានហេកាថិននិងជាមួយនឹងលោកប៉ាអ្នកម៉ាក់របស់លោកសេងមង្គលជាលឹកដំបូងជាពិសេសនោះស្រោះស្អាតនិងស្ពតជាសំសួនខាងຫນ້າ ដែលពោលពៀបប្រហែលមកថាលោកទីមួយហើយដែលហាយកថាជូនបងប្អូនទាំងអស់គ្នាលោកមង្គលក៏បានបន្ថែមថាហាយកថាហាយកថានិទានទៅវត្តក្តីឧត្តមនៅស្រុកកណ្ដៀងក្នុងខេត្តពោធិ៍សាត់សូមជូនបងស្មើរស្មើគ្នាហើយអ្នកទាំងពីរក៏មិនផ្លេចចែកលុយចែកទៀនដល់គួយគួយបងប្អូនដែលនៅទីនោះផងដែរដែលធ្វើឲ្យមានការកោតសរសើរយ៉ាងខ្លាំងថាអ្នកទាំងពីរមានចិត្តល្អដូចក្នុងព័ត៌មាននេះមានប៉ុណ្ណឹង ណាមួយទៅទូបាននូវព័ត៌មានថ្មីៗបន្តបន្ថែមទៀតសូម Subscribe នឹង Like